ទីគេអត់ទេគេទីគេចាយអីគេទីគេចាយពុកពុកអីទីគេចាយសោះទេកដាស់ទេកូនអូយពុកអើយនឹកបាបណាស់ពុកបាបណាស់និយាយបានស្អីគេអាតាក្រូចនិងពាក់មីអើយទូរើចានឆ្នាំងលក់អស់ពីផ្ទះយ៉ាងណាក៏ប្រហែលគ្មានសង្ឃឹមទេឯអ្នកមានសង្ឃឹមគឺនាយគ្រឿងនឹងក្រាន់ទេដឹងចង់ជ្រាបច្បាស់សូមរួមចាំទស្សនាកម្មវិធីល្អមើលល្អសើចរឿងឃើញស្អាតមិនបានដែលមានចាក់ផ្សាយជូនទស្សនានៅរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង12ថ្ងៃត្រង់ម៉ោង 3:50 នាទីនិងម៉ោង 10:10 នាទីយប់តាមរយៈកញ្ចក់ទូរទស្សន៍ PNN តែមួយគត់កម្មវិធីនេះនាំមកជូនឡើយ Yes I can Yes we canបាក់លើសពីពេទ្យជ្ជបើកំឡុងត្រកាអីទៀតនិយាយអូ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 រ៉ាទេ